ធីគន្លឹះនិងបច្ចេកវិទ្យាខ្លីៗរបស់ Cellcard ការប្រើប្រាស់កម្មវិធី Cellcard សួស្តីសូមស្វាគមន៍មកកាន់កម្មវិធីគន្លឹះបច្ចេកវិទ្យាខ្លីៗរបស់ Cellcard យើងបង្ហាញប្រិយមិត្តទាំងអស់គ្នាពីគន្លឹះមានប្រយោជន៍និងរីករាយនៅក្នុងការប្រើប្រាស់ទូរស័ព្ទទំនើបរបស់អ្នកថ្ងៃនេះយើងបានយកអ្វីដែលពិសេសបន្ថែមទៀតមកជូនអ្នកគឺកម្មវិធី Cellcard កំណែទម្រង់ថ្មីដែលអាចឲ្យអ្នកគ្រប់គ្រងបានគ្រប់សេវាកម្ម Cellcard ទាំងអស់និងអាចរកមើលព័ត៌មានផ្សេងៗនៅក្នុងកម្មវិធីតែមួយតើអាចធ្វើអ្វីបានខ្លះជាមួយនឹងកម្មវិធី Cellcard របស់អ្នកមែនហើយអ្នកអាចពិនិត្យមើលសមតុល្យគណនេយ្យបញ្ចុះលុយទូរស័ព្ទនិងអាចរកមើលគម្រោងផ្សេងៗជាច្រើនការផ្ដល់ជូននិងកម្មវិធីពិសេសពី Cellcard ប៉ុន្តែតើមានអ្វីថ្មីសម្រាប់ version កំណែកម្មវិធីថ្មីនេះបាទឥឡូវនេះវាត្រូវបាន update ថ្មីជាមួយនឹងទម្រង់កាន់តែប្រសើរឡើងលើសពីនេះ Cellcard ក៏បានបន្ថែមលក្ខណៈពិសេសសម្រាប់ profile និងការបង្ហាញសមតុល្យកាន់តែច្បាស់លាស់និងងាយស្រួលជាងមុន ការបង្ហាញទិសដៅប្រើប្រាស់កម្មវិធីក៏កាន់តែងាយនិងឆាប់រហ័សកំណែទម្រង់លើគម្រោងការផ្ដល់ជូននិងកម្មវិធីពិសេសជាថ្មីបើខ្ញុំរៀបរាប់បន្តទៀតគឺច្រើនណាស់ប៉ុន្តែកុំឲ្យខាត់ពេលសូមអាស្រ័យយល់ទាំងអស់គ្នាវិញកម្មវិធី Cellcard របស់អ្នកមើលទៅគឺបែបនេះគួរឲ្យចាប់ចិត្តណាស់មែនទេជាមួយនឹងកម្មវិធី Cellcard ថ្មីនេះសមតុល្យគណនេយ្យដើមរបស់អ្នកត្រូវបានរៀបចំដោយគម្រោងឬការភ្ជាប់សេវាកម្ម វាធ្វើឲ្យអ្នកស្រួលមើលសមតុល្យគម្រោងនីមួយៗឬការភ្ជាប់សេវាកម្មផ្សេងៗក៏ដូចជាសុពលភាពនីមួយៗរបស់វាផងដែរវាក៏បង្ហាញពីការភ្ជាប់សេវាកម្មបន្ថែមទាំងអស់របស់អ្នកផងដែរប៉ុន្តែមិនទាន់អស់ទេគ្រាន់តែចុចលើនេះនោះអ្នកនឹងឃើញ menu អំពីការផ្ដល់ជូនផ្សេងៗទៀតរបស់យើងយើងបាន update គម្រោងផ្សេងៗនិងកញ្ចប់គម្រោងច្រើនទៀតដូច្នេះអ្នកអាចរកមើលក្នុងគម្រោង10អស្ចារ្យគម្រោង XG គម្រោងដាច់យប់គម្រោងតាមចិត្តនិងគម្រោង iNet របស់យើងឬគម្រោង Facebook Line និង WhatsApp ឥតកំណត់សម្រាប់ការជជែកកម្សាន្តយើងក៏បានបន្ថែមពីការណែនាំអំពីកម្មវិធី Cellcard Reward ដែលអ្នកពិតជាទទួលបានអត្ថប្រយោជន៍ពីកម្មវិធីនេះដូច្នេះសូមស្វែងយល់ពីវាកុំខានឲ្យសោះបន្ថែមពីនេះក៏គ្មានផ្ទាំងកម្មវិធីផ្ដល់ជូនពិសេសនានាផុសចេញដូចពីមុនទៀតទេគឺធ្វើឲ្យការប្រើប្រាស់កម្មវិធីកាន់តែរលូនជាងមុនយើងបានបញ្ចូលកម្មវិធីផ្ដល់ជូនពិសេសទាំងអស់ដាក់កន្លែងចុចតែមួយដូច្នេះប្រសិនបើចាប់អារម្មណ៍ចង់រកមើលកម្មវិធីផ្ដល់ជូនពិសេសពី Cellcard ដែលមានស្រាប់គ្រាន់តែចុចនៅទីនេះអ្នកនឹងឃើញទាំងអស់ភ្លាមយើងក៏បានសម្រួលឲ្យការបើកចូលទៅកាន់សេវាកម្មពេញនិយមផ្សេងៗឲ្យកាន់តែងាយស្រួលនិងមាន shortcut ទៅកាន់សេវា streaming សេវាកម្មទូរស័ព្ទចូលរបស់យើងទៀតផងដូច្នេះអ្នកអាចរកឃើញនិងប្រើវាបានកាន់តែងាយស្រួលអ្នកមានវាហើយលក្ខណៈពិសេសថ្មីថ្មីជាច្រើនមាននៅក្នុងកម្មវិធី Cellcard ដែល update ថ្មីហើយអ្វីដែលល្អបំផុតនោះគឺគ្រប់គ្នាអាចទាញយកមកប្រើដោយឥតគិតថ្លៃដូច្នេះបើអ្នកមិនទាន់មានវានៅលើទូរស័ព្ទរបស់អ្នកទេសូមចូលទៅទាញយកកម្មវិធីនេះដោយផ្ទាល់តែម្ដងវាជា shortcut មួយស្រួលមែនទែនមិនចាំបាច់ចងចាំលេខកូដមិនចាំបាច់រងចាំការឆ្លើយទូរស័ព្ទហើយពិសេសបំផុតជាងនេះគឺលេងស្មុគស្មាញទៀតហើយអ្នកអាចទាញយកកម្មវិធី Cellcard ដោយឥតគិតថ្លៃពី App Store បើអ្នកប្រើប្រព័ន្ធប្រតិបត្តិការ iOS ឬ Google Play សម្រាប់ប្រព័ន្ធប្រតិបត្តិការ Android កាលណាអ្នកទាញយករួចហើយអ្នកក៏អាចចូលដំណើរការកម្មវិធី Cellcard តាមរយៈគេហទំព័រ www.cellcard.com.kh/mycc បានដែរអ្នកក៏មិនចាំបាច់ខំសម្លឹងមើលអេក្រង់ទូរស័ព្ទដ៏តូចរបស់អ្នកទៀតផងដែរបើអ្នកមានទូរស័ព្ទដែលមានអេក្រង់តូចខ្ញុំបានកម្មវិធីនេះហើយឥឡូវនេះខ្ញុំលាប្រិយមិត្តទាំងអស់គ្នាទៅឆែកមើលមុខងារលយៗរបស់វាបន្តិចមើលសិនជួបគ្នាពេលក្រោយសម្រាប់កម្មវិធីគន្លឹះបច្ចេកវិទ្យាខ្លីៗនៅវគ្គក្រោយទៀតដែលនាំមកជួយលោកអ្នកដោយ Cellcard. Bye bye.